បាទគ្រូជំរាបសួរពុកម៉ែបងប្អូនគ្នាបាទថ្ងៃនេះជួបគ្នាម្ដងទៀតហើយបាទជាមួយនឹងការ live បើចេញពីកម្មវិធីសិក្សាករេ9មកសាខាទី2បាទសាខាទី2យើងខាង live ជូនពុកម៉ែបងប្អូនមកមួយរយៈដែរហើយមួយថ្ងៃហើយអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានរថយន្តប្រភេទ Toyota Pro បាទ010ឡើងអញ្ចឹងបងប្អូនបាទរងចាំតាមដានការ live របស់ Mr. Car Career 9របស់អ្នកគ្នាពុកម៉ែបងប្អូនបាទចាំបងប្អូនទូរងឡើងបាទតន promotion ពិសេសយើងគឺចិត្តផុតកំណត់ដែរហើយតែក៏ដូចជាសូមជួយ share ផងបាទសូមជួយ share ឲ្យអ្នកមួយអ្នកមួយផងពុកម៉ែបងប្អូនអ្នកគ្នាបាទថ្ងៃនេះយើង live ពីសាខាទី2ទៅបាទសាខាទី2ដូចពុកម៉ែបងប្អូនបានដឹងហើយបាទគឺ stock របស់យើងគឺសុទ្ធតែ010បាទ010ឡើងមានច្រើនសម្រាប់បងប្អូនបាទក៏ដូចជាភីវកក់ជាបន្តបន្ទាប់ដែរហើយពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនតែចង់បានបាទក៏ដូចជាចង់រំលោះចង់ជាវបាទរថយន្តប្រភេទ Toyota Pro បាទមិនថា010មិនថា04ដល់09អីទេពុកម៉ែបងប្អូនបាទយើងមានស្តុកសម្រាប់បងប្អូនច្រើនបាទមិនថាបងប្អូនរំលោះមិនថាបងប្អូនជាវិលសុទ្ធទេបាទអញ្ចឹងអាចជួយមកមើលបានបាទនៅក្រាមីស្ទ័រខារ៉េ9បាទសាខាទី2ដូចពុកម៉ែបងប្អូនបានឃើញហើយបាទគឺយើងដាក់010សុទ្ធបាទចាំបងប្អូនសូមជួយ share ផងបាទក៏ដូចជាបាទជំរាបសួរទាំងអស់គ្នាបាទសួស្តីបាទថ្ងៃនេះថ្ងៃអាទិត្យអញ្ចឹងពុកម៉ែបងប្អូនមានពេទ្យវិលាបាទតំណែងច្រើនក៏ដូចជាសម្រាប់ពីការងារថ្ងៃនេះបាទបាទពុកម៉ែបងប្អូនចង់បង្ហាញទីតាំងជូនបងប្អូនបន្តិចបាទគឺនៅតាមបណ្ដោយផ្លូវ598បើសិនជាបងប្អូនជិះពី stop បាទត្រឡប់បែកមកបងប្អូនមកមុខមកដល់ stop តូចនេះមួយបាទគោះ stop នឹងចម្ងាយប្រហែលជា50ម៉ែត្រទេនៅខាងឆ្វេងណៃបាទនេះគឺមានការតាំងបង្ហាញរថយន្ត Toyota ព្រោះនៅខាងមុខច្រើនបាទក៏ដូចជាស្លាកក្រាស់ Mr. Car Game 9ធំធំនៅខាងលើក៏មានដែរពុកម៉ែបងប្អូនបាទរុស010 012 Solar បាទ010 Solar យើងមានតែពណ៌ទឹកប្រាក់បងពណ៌សយើងអត់ទាន់មានចូល stock ទេពណ៌ Solar បាទអញ្ចឹងបងប្អូនសូមជួយ share ផងបាទ010បាទបងប្រុសតូចបាទ010បាទ010ច្រើនបងបាទឆ្លាញ់ option អីម៉ែបងប្អូនមិនតើសួរតើ option 4មកបាទយើងឆ្លើយជូនពុកម៉ែបងប្អូនហើយបាទឥឡូវដូចបងប្អូនឃើញហើយបាទអញ្ចឹងយើងមានភ្ញៀវកក់ជាបន្តបន្ទាប់បាទក៏ដូចជាចេញជាបន្តបន្ទាប់ដូចគ្នាអញ្ចឹងពុកម៉ែបងប្អូនតែចង់បានរស់រាល់ឡើងមកតន់ stock យើងនៅមានច្រើនជូនបងប្អូនក៏ដូចជាមានចំណងពាក់ព័ន្ធមួយរំលោះពាក់ព័ន្ធជាមួយនឹងបាទរថយន្តផ្សេងផ្សេងការថែទាំបាទអាច comment សួរបានពុកម៉ែបងប្អូនបាទយើងមាន stock ច្រើនបាទឥឡូវតិចទៀតយើង review មួយមួយជូនបងប្អូនអស់គ្នាយើងរងចាំបងប្អូនយើងជួយ share កាន review បន្តិចបាទដើម្បីយើងធ្វើការ review ជូនបងប្អូនបាទយើងមាន stock ច្រើនបងប្អូនស្រឡាញ់ទឹកប្រាក់ក៏បានដែរបានទឹកប្រាក់010 option 5បាទក៏ដូចជា auto parking បាទពណ៌សមានអីខ្លះបង010បាទពណ៌សឥឡូវជាក់ស្ដែងនៅ stock របស់យើងគឺមានស option ទី3 option ទី2 upgrade option 3បាទក៏ដូចជា011 option 2បាទ upgrade option 3ដូចគ្នាបាទយើងមានសល់ stock ច្រើនគួរសមពុកម៉ែបងប្អូនបាទបាទតប្រាក់ក៏យើងមានច្រើនដែរសុស្ដីបងរតនាបាទជួយ share ឲ្យផងបងបាទជួយ share ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនបាទជួយ share ម្នាក់មួយម្នាក់មួយផងបាទបាទតប្រាក់ក៏យើងមានច្រើនគ្រឿងដែរបាទសម្រាប់ឲ្យបងប្អូនជួយរើសបាទនេះទឹកប្រាក់010 option 4របស់ Solar បាទហើយនេះមួយគ្រឿងនេះគឺ010 option ទី5បាទអញ្ចឹងយើងមានច្រើនមានច្រើនយើងត្រៀមចូលបាទជាបន្តបន្ទាប់ទៀតដូចជា Proof V បាទអត់ទាន់មានចូល stock ទេបង Holyបាទបងផលីអត់មានចូល stock ទេ010 option 5បាទពណ៌សអត់មានចូល stock ទេបាទតិចទៀតនឹងមានចូល stock មកថ្មីថ្មីទៀតទេបងប្អូនបាទគ្រាន់ថាឥឡូវយើងអត់មានចូល stock ទេយើងមានចូល stock ពី04ដល់09ដែលមានចូល stock ច្រើនបាទអញ្ចឹងតោះបងប្អូនកុំឲ្យខាត់ពេលតោះយើងចាប់ផ្ដើមពីពណ៌សនេះទៅមុនគេបាទស011 option 2 upgrade option 3ហើយបាទសម្រាប់ពុកម៉ែបងប្អូនចង់បានបាទតម្លៃមួយយ៉ាងសមរម្យបាទក៏ដូចជាឆ្នាំខ្ពស់បាទពុកម៉ែបងប្អូនបាទបាច់រើស option តិចបាទនេះកាមេរ៉ាយើងឡើងកាមេរ៉ាអត់ពុះជូនបងប្អូនហើយមកគ្រឿងនេះទឹកឆ្នាំស្រីមជ្ឈមពុកម៉ែបងប្អូន011បាទ011 option 2យើង upgrade option 3ជូនបងប្អូនហើយខាងក្នុងលឿងពូកស្បែកទៀតបងប្អូនបាទពូកស្បែកយើងរៀបចំជូនបងប្អូនស្អាតពងសុវត្ថិភាពវា9គ្រាប់បាទអានេះជូនឡានស្អាតឡានមូលបាទគីឡូម៉ៃតិចសមរម្យមកល្មមបាទ100,000ម៉ៃជាងពុកម៉ែបងប្អូនបាទឡានមូលធានាជូនបាទ option 2កញ្ចក់វាក៏អូតូទាំង4ដូចគ្នាដែរពុកម៉ែបងប្អូនកញ្ចក់ចំភីនេះយើងអូតូទាំង4ដូចគ្នាបាទ
option 2 dương trong tổng lớp chương option 3 bởi vì thông đa phong không ai còn bà ai còn Android này dương làng chùm ông phố mến tại không đi dương ai cần được Bluetooth ban nhưng bao YouTube ban nhưng chạy chung điên bà dương lên Facebook nhưng lên ghế máy ban của iPhone bà chân viết viết cua xong đấy hay đồng lái với có thu chương option 3 đấy dương upgrade option 3 chung của iPhone mến tại dương lụt đồng lái thông đa đi nhưng lụt đồng lái thông đa đi xô nọc muối bà option tip pi upgrade option tip bay hai chun bằng phốn bà đồng lai với tại pi mơn pi pon tích tuổi tệ bà pi mơn pi pon tích tuổi tệ bằng phốn bà dương chọn một pon nó sao tại pi mơn một pon chiên đệ bà sao pi mơn một pon chiên đệ bà solar với miên pon tập miên mùi pon tập prạ bò bà bong pin là con bò miên ta tập miên hay mùi tập prạ bà bong đi kia đồng lai với solar đọc mùi đi đồng lai tại pi mơn pi pon chiên đệ bò trong pon sao là pi mơn một pon đệ solar đọc mùi bà option thu những upgrade option tip bay hai bà mà sát lan sát đó bọn bạn chạy càng một càng rồi thì tình yêu chung của iPhone bà phố xo ca mai phố xo ca mai bà mặc rừng đi bà tất bạc option 4 option là bà xôn đọc bộ ca chú bà chật miên này mê chật chỗ này bà bộ ca chú bà xôn đọc minster của boy ca chú của miên cả hôm của miên bà lương của miên này mê bà xong đáp option tí 4 bà ọt xô lá của mai phố của tập rạng đi bà bông bông sẽ lãnh bà phê thăm xin chung bà lá đi bánh đại càng một mùi đi bà tình yêu chung bông bông bà mơ mơ to của bạn này option 4 ọt xô lá bà tổ bố xô lá cả dương miên này xong đáp của mai phố sẽ lãnh xô lá tập rạng dương miên bay cường bà xong đáp option tí 5 của miên bay cường này bà ọt xô lá dương miên một cường đi bà xong đáp của mai phố sẽ lãnh chơi mơ mơ bàn bà kháng không có phê thằng không những điệp trong xa chun bóng phố thôi bà đi bóng phố sẽ lánh chơi mơ mơ ban bà tổng lái xong rồi mình tên bà khóc phố của mai phố bà khóc bị phố số bà tổng lái ai cho thua cho ban của ta bóng phố mới chụp luôn có tơ thay với ca bà có đôi chứ bóng phố mới chụp luôn tiết có sẽ lánh ở rơi phố bà trong phố mai phố ở tà lan xa bà bạch kết phố đi chết chung bà phố số có khó tổng lái khi trả này bà đi option 4 bà miên cầm đảo cái A bà có đôi chứ A con không bà mood để ca prapra bảo vệ đôi khi này option thu của đôi khi này của iPhone EV mood eco mood power mood bà prapra đôi khi này thằng không những lấy sa chun của iPhone thôi bà miên cầm đá cái cái chọn micro sensor của đôi chia bà xin thì chia plasma bóng bồn sờ lạnh option thì bà buồn option là pota pra bà đồng lại với tại pi mơn pi pon sờ lạnh đấy của iPhone pi mơn pi pon sờ lạnh đấy cho một pon sao tại pi mơn một pon bà sợ pi mơ mà con chiến đi bà bong con sờ lanh chơi mà bà đi bà bong sờ lanh kim bong bà đông lai viết pota prai này tập pi mơ pi pon chiến thế bong bà cho mà pon đi sao là pi mơ mà pon chiến đi pota prai option buôn option là bà bong con sờ lanh chơi mà rum luộc các bạn chơi chơi lôi sọt các bạn này bà dừng miên cướp chúng ra chun của mai phone bà son pram son bảy so bọc phe son mơ đồng bà son mơ bà ngay nay dừng lại Sakatip bong bọt ha bà dừng miên sôn pram đo sôn bởi sô bọc phe không miên đây sôn pờ nơi Sakatip mùi bà đồng lái so sôn bởi bà đọc buôn chiên dừng miên pẹt đá phu sôn pram dừng miên pẹt đá phu có miên phu có miên bà pẹt đá phu đồng lái đọc phí bà phu đồng lái đọc bay chiên tịch tuổi bà bọn số pha bong bà đồng lái đi cư Portoprat đi đồng lái pi mơ pi pon chiên bọc pi mơ pi pon chiên cho một pon sao tại pi mơ một pon chiên đi bà pi mơ một pon tích tui tiếp không bà chừng chơi một mơ ban bà đồng lái xong rung sản phẩm của iPhone bà option phụ tiền bà option phụ tiền trong của iPhone sản lãnh chơi mà bà một rương đi xôn đọc bộ tật mìa bà bó phô mùi chùm luôn có sản lãnh tật mìa cho ra đây bà đi xôn đọc bộ tật mìa option tì buôn là bộ solar của iPhone bà còn ôn sẽ lãnh thì dùng cho chất solar bà solar ai bao thử bộ ban và chia sao AC bao mà xin chạy phía kháng ra tới ban tiết bà phía xe mấy tên bà phôn bà option đi có viên tùm nợp của xong đấy bà bà phôn trong bao thử bộ bà phôn trong bà chọt lan hai hai khá đá ư bà dùng chia sao bao mà xin chạy phía kháng ra tới ban bà option viết con là cu xong bà lỗ bình nhé chơi bà đã chỉ mùi nông bây giờ chỉ mùi nông phục sắp ai dừng điệp trong chun của mày phôn hơi mà xa đây bà option 4 solar mai bột và này bong bóng sẽ lánh chơi mơ ban và dương miên bay kêu bộ tập mi ở bong bóng chơi rồi và lánh môi na của bạn này chơi mơ toàn và đồng lai dương
បាទមានប្រម៉ូសិនពិសេសចុះ1000ជូនបងប្អូនហើយបាទអញ្ចឹងបងប្អូនស្រឡាញ់អញ្ជើញមកបាទតម្លៃបាទតម្លៃប្រហែលសូឡាបាទដបូសូឡាគឺតម្លៃវាតែ22000ជាងទេបងសុភ័ក្រត្រាបាទបងដាសុភ័ក្រត្រា22000ជាងទឹកមាសនេះចុះ1000សល់តែ21000ជាងទេបងប្អូនបាទ21000ជាងទេបាទអញ្ចឹងបងប្អូនឆ្ងល់ថាបាទមិនបានបងប្អូនមួយចំនួនថ្ងៃមុនក៏សួរខ្ញុំដែរក៏ថាបាទឡានទិញពីស្រុកគេធូរថ្លៃទេតែ 3-4000 អីទេហេតុអីបាននៅស្រុកខ្មែរថ្លៃមែនបាទអញ្ចឹងបងប្អូនដឹងហើយបាទយើងបូកជាមួយនឹងថ្លៃដឹងជូនថ្លៃពន្ធបាទផ្សេងផ្សេងអញ្ចឹងបងប្អូនចង់ដឹងច្បាស់សាកកំងមកខ្លួនឯងមកគ្រឿងទៅដឹងហើយបាទគាត់តែពន្ធវា 16,000 17,000 ហើយបងប្អូនបូកថ្លៃឡានបូកថ្លៃដឹងជូនបាទ20,000ជាងហើយនៅរៀបចំទៀតបាទបងប្អូនដឹងហើយនៅរៀបចំទៀតតម្លៃរៀបចំលាងបោកលាងពូកបោកពូកលាងម៉ាស៊ីនបាទបោលាបផ្សេងផ្សេងទៀតបងប្អូនបាទអញ្ចឹងមិនចំណេញប្រមាណទេបាទហើយក៏មិនងាយស្រួលប្រមាណដែរសម្រាប់ពុកម៉ែបងប្អូនដែលគិតថាងាយស្រួលសាក់កំងមកគ្រឿងខ្លួនឯងមើលទៅដឹងហើយបាទទាំងពុនទាំងការដឹកជញ្ជូនទាំងការរៀបចំចូលតម្លៃអាចថ្លៃជាងគេដាក់លក់នៅក្រាស់នេះទៀតបងប្អូនបាទអញ្ចឹងបាទនេះបងប្អូនយល់ហើយបាទប៉ុណ្ណឹងយល់ហើយព្រោះតាមតម្លៃឡាននៅនោះវាមិនជាថ្លៃទេបាទមិនជាថ្លៃទេតែអ្វីដែលសំខាន់ដូចបងប្អូនដឹងហើយគឺនៅពុននាំចូលការដឹកជញ្ជូនបាទផ្សេងផ្សេងការរៀបចំទៀតពុកម៉ែបងប្អូនដឹងហើយបាទបូកទៅគឺតម្លៃគឺបាទលក់ជូនពុកម៉ែបងប្អូនបងប្អូនជឿសាក់កំងមកខ្លួនឯងមកគ្រឿងនោះដឹងហើយបាទបូកចុះបូកឡើងធ្វើចុះធ្វើឡើងស្រួលថ្លៃជាងគេដាក់លក់នៅក្រាស់ផងបាទក៏មានដែរក៏មានដែរពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនដឹងហើយបាទពុននាំចូលយើងវាថ្លៃបាទពុននាំចូលក៏ដូចជាការរៀបចំបន្ថែមក៏ដូចជាដឹកជូនបាទតម្លៃប៉ុណ្ណេះ013អត់តមានចូលស្តុកទេបងបាទមកគ្រឿងនេះពោប្រភេទបាទ010 option ទី5បាទពុកម៉ែបងប្អូនឬក៏បងប្អូនមួយចំនួនហៅពោស្លាប់ក្អែកបាទស្អាតចាំងតែម្ដងពុកម៉ែបងប្អូនបាទនេះបងប្អូនស្រឡាញ់អញ្ជើញមកមើលផ្ទាល់បាទតម្លៃសមរម្យបាទតម្លៃសមរម្យបាទសម្រាប់បងប្អូនស្រឡាញ់បាទនេះ option ទី5បាទកង់វាគឺបែបនេះបងប្អូនវង17លុយមីញ៉ូនបាទសបកកង់គឺនៅថ្មីមែនទេបាទសបកកង់ស្រីនទេបងប្អូនចង់រំលោះក៏បានដែរពុកម៉ែបងប្អូនបាទបងប្អូនចង់រំលោះក៏បានអត្រាការប្រាក់ 0.57 បាទសម្រាប់បងប្អូននៅរាជធានីភ្នំពេញចូលរួមមុន 20% អត្រាការប្រាក់ 0.57 បងប្អូនតាមដាខេតក៏ដូចគ្នាដែរចូលរួមមុន 20% អត្រាការប្រាក់ត្រឹមតែ 0.80 ទេបាទអញ្ចឹងបងប្អូនចង់រំលោះបានដូចគ្នាបាទឬក៏បងប្អូនមួយចំនួនបាទគាត់មានដៃគូសហការហើយស្រាប់គាត់ធ្លាប់កម្ចីគេពីមុនមកហើយបាទងាយស្រួលដាក់ឯកសារអញ្ចឹងបងប្អូនបានដូចគ្នាព្រោះថាក្រាស់ Mr. Car Academy 9យើងខ្ញុំ Corporate គ្រប់ស្ថាប័នទាំងអស់បាទនៅ Micro Drive Talk ក៏ដូចជាធនាគារនៅស្រុកខ្មែរបាទអញ្ចឹងបងប្អូនអាចដាក់ទៅខាងណាក៏បានដែរបាទមកឆ្លាញ់បាទ Option ទី5ពុកម៉ែបងប្អូនបាទនេះមញ៉េចៃបាល់បាទពូកស្បែកយើងរៀបចំជូនជូនបងប្អូនបាទស្អាតហើយកម្រាល VIP យើងមានដាក់ជូនថែមជូនបងប្អូនកម្រាល VIP ជាមួយនឹងការចាក់សាំងជូនបងប្អូនមកពេញបាទធ្វើសាក់លេខជូនបាទបដូរប្រេងមិនសិនម្ដងប្រេងបាទនេះគឺជាប្រម៉ូសិនរបស់ Mr. Kha ធំធំបាទក៏ដូចជាប៉ូលាដូចជាសម្អាតគ្រឿងក្នុងដូចជាអីនេះបាទយើងមិនរៀបរាប់ទេព្រោះថាជាទូទៅឯងព្រោះមិនមានប្រម៉ូសិនក៏យើងធ្វើជូនបងប្អូនផងណាបាទព្រោះនេះគឺជាកតាបកិច្ចក៏ដូចជាការងារដែលរៀបចំជូនបងប្អូនមកស្អាតបាទអញ្ចឹងយើងដាក់ជារៀបរាប់ច្រើនបាទព្រោះជាការងាររបស់យើងជាទូទៅឯងបាទទោះមិនមានប្រម៉ូសិននៃការថែមជូនផ្សេងផ្សេងក៏យើងត្រូវតែធ្វើជូនបងប្អូនដែរព្រោះថាប៉ូលាបោកពូកសម្អាតអីនេះបាទគឺជាការងាររបស់ការ៉ាស់រៀបចំឲ្យបងប្អូនតាំងពីយូរមកហើយបាទនេះបងប្អូនចកោតយើងដូរហ្វមកាជូនបងប្អូនមកស្អាតហើយបាទហ្វមកាកបោនេះបងប្អូនឃើញហើយស្អាតសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ស្រីនក៏មានដែរយើងដាក់ស្រីនឲ្យវិញបាទតែយើងដូរអញ្ចឹងទៅស្អាតពុកម៉ែបងប្អូនបាទមញ៉េជ័យបាល់ option ទី5បាទសម្រាប់បងប្អូនដែលស្រឡាញ់បាទ option 5ជើញមកបាទ mood នៃការប្រើប្រាស់ដូចគ្នាពុកម៉ែបងប្អូនមួយចំនួនក៏គាត់អត់ដឹងដែរ mood គាត់សួរថា eco mood បាទគេប្រើប្រាស់បែបម៉េច power mood បែបម៉េចបាទបងប្អូន eco mood ទី1គឺវាអាចនិយាយបានថាវាគឺកម្រិតស៊ីសាំងតិចបំផុតហើយបាទបងប្អូនចិត្តអស់សាំងបាទឬបងប្អូនជិះផ្លូវស្ទះអីជាងយើងប្រើ eco mood ទៅបាទសម្រាប់ power mood បងប្អូនចង់វ៉ាចង់ជេងចង់ជន់ខ្លាំងជន់លបឿនលឿនបាទអញ្ចឹងបងប្អូនចុច power mood ទៅគឺស្ទុះបាទមញ៉េចេះបាល់បាទសូមបើទៅនៅលើអេក្រង់នេះក៏វាដាក់ចេះបាល់ដែរបាទនេះពុកម៉ែបងប្អូនបាទហើយបងប្អូនចង់ចាក់នេះក៏បានដែរនៅលើនេះបងប្អូនចុចតែលើអក្សរ close នេះទៅនៅលើអេក្រង់វាមាន load loading អញ
ចឹងពួកម៉ែបងប្អូនចុចតែលើហ្នឹងទៅវាបើកអេក្រង់មកអូតូហើយបាទអេក្រង់ស្រីនរបស់វាបាទម៉ាស៊ីនត្រជាក់ផ្លាស្មាពងសុវត្ថិភាព9គ្រាប់បាទសម្រាប់ Prius 10បាទបងប្អូនស្រឡាញ់អញ្ជើញមកមើលបាទបាទចង្គៀងគុជ3មានក្បាលបាញ់ទឹកចង្គៀងបាទបាទនេះបងប្អូនចង្គៀងគុជ3មានក្បាលបាញ់ទឹកចង្គៀងជាមួយនឹងប៉ាល់ការខាងក្រោមបាទហើយរង្វង់កង់គឺខុសពី option ទី4 option ទី2បាទគឺរង្វង់កង់បែបនេះបងប្អូនយ៉ាងស្ពោរង្វង់17បាទឥឡូវមីញោមមកសាទពោស្វាប់កែកគីឡូម៉ៃស្រីនឡាននេះ160000បាទ160000ម៉ៃបងប្អូនស្រឡាញ់អញ្ជើញមកបាទគីឡូម៉ៃប៉ុណ្ណឹងវាសមល្មមពោះឡានមូលបាទឡានមូលបងប្អូនទឹកថ្នាំស្រីនមជុំហើយបាទតម្លៃវាតែ22000ជាងទេបាទចុះ1000ឲ្យបងប្អូនទៀតបាទចុះ1000ឲ្យបងប្អូនទៀតអញ្ចឹងពុកម៉ែបងប្អូនជើញមើលផ្ទាល់បាទបាទមើលផ្ទាល់មកបងប្អូនបាទព្រោះថាតម្លៃគឺវាល្អហើយបងប្អូនបាទដូចដឹងហើយពុកម៉ែបងប្អូនដឹងហើយបាទពុននោមចូលចិត្ត20000ហើយតម្លៃឡានទៀតបាទអញ្ចឹងពុកម៉ែបងប្អូនបាទកុំឆ្ងល់អីបាទកុំឆ្ងល់ថាហេតុអីបានតម្លៃខ្លាំងបាទមកគ្រឿងនេះ010 option 4ដបូលសូឡាបាទទឹកប្រាក់អត់សូឡាក៏យើងមានដែរ option 4ពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនតែចង់បានបាទជើញមើលផ្ទាល់មកបានបាទខុសពណ៌ក៏ដោយបងប្អូនខុសពណ៌ក៏ដោយឲ្យតឡានស្អាតបាទ option វាក៏ខ្ពស់ដែរហើយតម្លៃវាក៏ធូរថ្លៃជាងពណ៌សដែរសម្រាប់ពុកម៉ែបងប្អូនចង់សន្សំចៃថវិកាចង់សល់ថវិកាឬក៏ស្ទើថវិកាជីវខុសពណ៌ក៏បានដែរព្រោះថាឲ្យតឡានស្អាតយើងយកទៅប្រើប្រាស់ទៅមិនឆាប់ខូចបាទអញ្ចឹងពុកម៉ែបងប្អូនជឿទៅបាទនេះ option 4បាទចង្គៀងវាគឺគុជមួយធម្មតាទេបាទគ្រឿងនេះមានដាក់យ៉ាងស្ពោថែមជូនពុកម៉ែបងប្អូន free តែម្ដងរង្វង់18បាទរង្វង់18ថែមជូនបងប្អូនបាទដបូលសូឡាបាទអាចបើករបោបានពជាសោបើកម៉ាស៊ីនត្រជាក់ពីខាងក្រៅបានបាទនេះគឺ option របស់សូឡាឲ្យបងប្អូនបាទអ្វីដែលសំខាន់បំផុតរបស់សូឡានោះគឺបាទយើងពជាសោបើកម៉ាស៊ីនត្រជាក់ពីខាងក្រៅទៅបានបាទអញ្ចឹងបងប្អូនដឹងហើយបាទដបូលសូឡាហ្នឹងបែបម៉េច option គេប្រើប្រាស់បែបម៉េចបាទអញ្ចឹងពួកម៉ែបងប្អូនចាំតាមដានការ live របស់ Mr. Kha Grey 9យើងបញ្ចូលពួកម៉ែបងប្អូនតាម option របស់វាមកបាទមួយមួយ option របស់វាគេប្រើប្រាស់បែបម៉េចខុសគ្នាបែបម៉េចបាទរបៀបរបបនៃការប្រើប្រាស់បាទផ្សេងគ្នាតិចតួចតែតម្លៃវាក៏ខុសគ្នាតាមនឹងដែរពួកម៉ែបងប្អូនតាមពណ៌តាម option បាទតាមឡានបាទអញ្ចឹងវាខុសគ្នាតាមនឹងតិចតួចបាទបើឲ្យដូចគ្នាទាំងអស់មិនដូចទេបាទឲ្យដូចគ្នាទាំងអស់គឺមិនដូចទេពួកម៉ែបងប្អូនសូម្បីតែទឹកថ្នាំបាទសូម្បីតែខ្សែខ្យងសូម្បីតែខាងក្នុងរបស់វាក៏វាមិនដូចគ្នាទាំងអស់ដែរព្រោះថាឡានទៅជួសពួកម៉ែបងប្អូនដឹងហើយឡានមកទឹកស្រុកគេមកវាមិនដូចឡានខ្លាញ់កោទេបាទឡានខ្លាញ់កោក៏មាននៅមានឡានខ្លះក៏វាដាក់ទូមកក៏មានឆ្កូតមានបាញ់មានអីខ្លះមានចំនួនដែរបាទតែគាត់ថាកម្រិតនៃខ្សែខ្យងកម្រិតនៃទឹកថ្នាំរបស់ឡានគេគេដឹងតែស្មើគ្នាពួកម៉ែបងប្អូនព្រោះថាឡានខ្លាញ់កោបើវាខុសពីឡានមកទឹកបាទអញ្ចឹងពួកម៉ែបងប្អូនបើកចិត្តទទួលយកព្រោះថាឡានមកទឹកវាខុសពីឡានខ្លាញ់កោបាទអញ្ចឹងវាមានតែតិចតួចមិនអត់ទេបងប្អូនបាទត្រូវបងប្អូនបើកចិត្តទទួលយកខ្លះបាទបងប្អូនឃើញហើយបាទរង្វង់កង់18បាទគឺស្អាតនេះគឺដាក់ថែមជូនបងប្អូនទេអត់មានបូកតម្លៃបន្ថែមឬក៏អត់មានដោះទុកទេបាទបន្ថែមជូនពុកម៉ែបងប្អូនបាទថែមជូនបងប្អូនអស់គ្នាជឿមកគ្រឿងនេះបានយ៉ាងទៅតែម្ដងបាទអំបាច់លឿទៅដូរយ៉ាងស្ពយបន្ថែមទៀតខាងក្នុងប្រភេទសឬក៏បងប្អូនហៅថាប្រភេទខ្ចីមញ៉េចេបើបាទមានកម្ដៅក៏អីមុខនេះពុកម៉ែបងប្អូនកម្រា VIP បាទដបោបើកបែបនេះបាទដបោបើកចាំបងប្អូនមានចំណងសួរបានបាទពាក់ព័ន្ធនឹងការប្រើប្រាស់រំលោះក្តីបាទនេះពុកម៉ែបងប្អូនដបោបើកបាទយើងអាចបើកកាបូបបានបាទនេះសូឡាពុកម៉ែបងប្អូនបាទនេះ option របស់វាបាទទំនើបគួរសមសម្រាប់ពុកម៉ែបងប្អូនឆ្លាញ់សូឡាបាទមញ៉េជេបអលបាទនៅលើនេះដាក់ជេបអលធំធំលើជាងបាទពងសុវត្ថិភាព9គ្រាប់ពុកម៉ែបងប្អូនតែជាសួរដែរបាទ9គ្រាប់នៅកន្លែងណាខ្លះអូនបាទបងប្អូនមើលតើកន្លែងអសអែរបេករបស់វានេះមកគឺបាទមានពងសុវត្ថិភាពវានៅហ្នឹងហើយបាទឥឡូវយើងរាប់ឲ្យបងប្អូនបន្តិចបាទនៅទី1នៅនេះ1បាទពងនៅលើចកោត1ក្រោមចកោតនោះមានទី1ទៀតគេហៅពងជង្គង់បាទហើយនៅលើជាងនេះកន្លែងនេះ2សងខាងបាទក៏ដូចជាពងក្អី2ហើយនៅខាងក្រោយ2ដូចគ្នាបាទ9គ្រាប់ពុកម៉ែបងប្អូនបាទនេះពងសុវត្ថិភាពរបស់ប្រភេទរថយន្ត Toyota Prius 010បាទបើ010ប្រាក់បើ04ដល់09គឺពងសុវត្ថិភាពវា8គ្រាប់ពុកម៉ែបងប្អូនបាទវាចាញ់010តែពងជង្គង់មួយទេតែពងសុវត្ថិភាពវាច្រើនដូចគ្នាបាទអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់ពណ៌ទឹកប្រាក់ option ទី4ដបូលសូឡាបាទតម្លៃវាតែ22000ជាងទេចុះ1000ជូនបងប្អូនទៀតសល់តែ 21000 ជាងទេបាទ 21000 ជាង
តម្លៃគឺល្អសម្រាប់ពុកម៉ែបងប្អូនមកមើលឡានឲ្យត្រូវបងប្អូនស្រឡាញ់រត់សាក់ឡានប៉ុងមើលមួយគ្នាបានបាទធានាជូនឡានមូលបាទធានាជូនឡានមូលបាទទឹកថ្នាំតិចតួចមានមិនអត់ទេបាញ់បាទតិចតួចកາງមុខកາງក្រោយគ្រឿងជួងមួយចំនួនគឺមានបាទតែបើទឹកថ្នាំបាញ់មួយជុំគឺអត់មានទេបងប្អូនធានាជូនបាទតិចតួចដឹងតែមានហើយព្រោះឡានមកទឹកឡានជួសស្រុកគេមកបាទបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដឹងហើយបាទបងប្អូនមួយចំនួនក៏បាទក៏ដឹងហើយបាទអញ្ចឹងត្រូវទទួលយកខ្លះដឹងតែមានហើយបងប្អូនបើចំណុចខ្វះខាតតិចតួចតែចំណុចខ្វះខាតមួយចំនួនទៀតដែលពុកម៉ែបងប្អូនមើលទៅទាស់ភ្នែកមើលទៅអត់ពេញចិត្តមើលទៅអត់ស្រឡាញ់បាទចង់ផ្លាស់ប្ដូរចង់ឲ្យខាងក្រាស់រៀបចំឲ្យបើយើងរៀបចំឲ្យបងប្អូនមកស្អាតអត់អីទេមួយចំនួនបាទមួយចំនួនដែលយើងរៀបចំជូនបងប្អូនបានយើងរៀបចំជូនបាទដូចជាទឹកថ្នាំខ្លះវាមានឆ្កូតតិចតួចព្រោះថ្នាំស្រិនបងប្អូនអត់ស្រឡាញ់ទេចង់ឲ្យខាងក្រាស់បាញ់ឲ្យបាញ់បានបាញ់បានអត់អីទេចង់ស្អាតបាញ់ជូនពុកម៉ែបងប្អូនបានទៀតបាទអ្វីដែលសំខាន់គឺបងប្អូនមើលឡានឲ្យត្រូវពេញចិត្តឡានហ្នឹងយើងនិយាយតម្លៃគ្នាចរចាមិនថាបងប្អូនរំលោះមិនថាបងប្អូនជឿជ្រឿយសុទ្ធទៅបានដូចគ្នាបាទប្រម៉ូសិននៃការថែមជូនក៏ដូចគ្នាការធានាក៏ដូចគ្នាដែរម៉ាស៊ីនប្រអប់លេខធានាជូនបងប្អូន6ខែបាទក៏ដូចជាបូមទឹកប្រយោ2ប្រយោ3របស់ប្រព័ន្ធ Hybrid បាទអាគុយ Hybrid ប្រព័ន្ធ Frank ABS ធានាជូនបងប្អូន1ខែបាទខ្មៅសូនណានអើពណ៌ប្រផេះបងមកគ្រឿងមិញពណ៌ស្លាប់កែកបាទពណ៌ស្លាប់កែកឬក៏ពណ៌ប្រផេះបងផលលីគីមបាទពណ៌ស្លាប់កែកបងអប់សិនទី5បាទ010បងបាទមកគ្រឿងនេះក៏អប់សិនទី5ដែរពុកម៉ែបងប្អូនពណ៌ទឹកប្រាក់យើងមាន3គ្រឿងដោយវិជ្ជាជូនបងប្អូនហើយអប់សិន5បាទសុទ្ធតែឡានស្អាតបងប្អូនស្រឡាញ់ទឹកប្រាក់មកជ្រើសរើសបានតម្លៃគឺសមរម្យមែនទេបាទ option 5ជាគៀងគុជ3មានក្បាស់បាញ់ទឹកជាគៀងនេះយើងតែងតែបង្ហាញពី option វាប្រាប់ពួកម៉ែបងប្អូនព្រោះបងប្អូនមួយចំនួនក៏អត់ដឹងថា option ទី5ហ្នឹងបែបម៉េចទេបាទខាងក្រៅរបស់វាពួកម៉ែបងប្អូនចំណាំទុកថាជាគៀងគុជ3បាទបាទបាញ់ទឹកជាគៀងហើយវាមានបន្ថែម7កាំងខាងក្រោមនេះមួយទៀតហើយបូកជាមួយនឹងយ៉ាន់បាទនេះបងប្អូនយ៉ាន់ option ទី5បែបនេះរង្វង់17លុយមីញោមបាទអញ្ចឹងបងប្អូនចំណាំទុកទៅខាងក្រៅរបស់វាបាទហើយខាងក្នុងរបស់វាវាមិនខុសពី option ទី4ទេបងប្អូនបាទខាងក្នុងអត់ខុសពី option 4ទេដូចគ្នា option 4បាទកញ្ចក់ចំហៀងអូតូទាំង4បាទហើយនៅកន្លែងនេះបងប្អូនបាទកន្លែងនេះវាខុសពី option 4មានកន្លែងនេះព្រោះកន្លែងនេះវាជាបាញ់ទឹកជាគៀងបាទកម្របជាគៀងនោះវាបាញ់ទឹកលឿងជាគៀងបាទនេះសេរីពលឺធម្មតាសេរីកញ្ចក់ធម្មតាដូចគ្នាបាទឆ្កូតយើងដូរធម្មការកាបោនជូនបងប្អូនឲ្យវាស្អាតហើយបាទអញ្ចឹងនេះសុទ្ធជាការប្រើប្រាស់បងពុកម៉ែបងប្អូនបាទបងប្អូនស្រឡាញ់ជើញមកបាទអេក្រង់ធំអេក្រង់ស្រីនបែបនេះបងប្អូនបាទមានពជានៅលើនេះមកជាហៀងខាងនេះគឺរត់យោបាទហើយមកជាហៀងខាងនេះគឺកម្មវិធីរបស់វាបាទវាមាន in off វាមានបាទ this bin map មានអីនៅក្នុងនោះមកសេតហើយបងប្អូនបាទយើងអាចពជាបានខាងក្រោមនេះគឺមកទួខាងក្រោមរបស់វានេះគឺយើងខាកន្លែងពជាម្សិលតិចរបស់វាពុកម៉ែបងប្អូនបាទនេះការប្រើប្រាស់របស់វាងាយស្រួលទេបាទវា design មកគឺស្អាតជាង0405បាទអញ្ចឹងពុកម៉ែបងប្អូនបាទនេះគឺកន្លែងដាក់លេខវាហើយបងប្អូនមួយចំនួនទៀតក៏តែតែសួរថាគាត់អត់ដឹងគាត់ធ្លាប់ដាក់ជិះឡានលុចជិះឡាន Highlander អីដាក់ចូលលេខហើយវាចូលមកកន្លែងធម្មតាតែសម្រាប់ Toyota Pro បងប្អូនយើងចូលលេខហើយវាត្រុតទៅទីតាំងដើមវិញហើយតែអ្វីដែលសំខាន់បងប្អូនមើលតែលើអេក្រង់វាទៅមានចូលអសរ D ចូលអសរ A អសរអីអញ្ចឹងធម្មតារបស់យើងតែវារត់ចូលកន្លែងធម្មតាអញ្ចឹងបាច់បារម្ភទេបងប្អូនមួយចំនួនគាត់ខ្លាច់វាចូលលេខក៏ទាញជិះរហូតបាទមិនទេបងប្អូនបាទយើងចូលតែអញ្ចឹងហើយវារត់ទៅទីតាំងដើមពេលយើងឈប់ចុចតែពេទៅគឺដាច់ហើយបាទចុចពេទៅគឺដាច់អូតូហើយបាទសម្រាប់ពុកម៉ែបងប្អូនឈប់តាម stop អីយើងកុំបាច់ដាក់អិនទេបងប្អូនមកប្រមូលមកឆាប់បញ្ហាខូចអាគុយខូចអីបាទអញ្ចឹងយើងចុចពេទៅឬក៏អបហ្វ្រាំងទៅមួយផ្លេតទេបាទយើងមិនបាច់ដាក់អិនទេព្រោះអិននេះជាទូទៅយើងប្រើប្រាស់ពេលអូសពេលអីទេវារលត់យើងដាក់អូសដាក់អីអញ្ចឹងណាបងប្អូនបាទអញ្ចឹងពេលឈប់ stop អីពុកម៉ែបងប្អូនមិនបាច់ដាក់អិនទេបាទជាផលល្អគឺចុចពេឬក៏ជួនអបហ្វ្រាំងទៅបាទវិញ្ញាឆេបអលពងសុវត្ថិភាព9គ្រាប់ដូចគ្នាបាទនេះសុទ្ធតែជាការប្រើប្រាស់បាទនិយាយប្រាប់ពុកម៉ែបងប្អូនបាទថែទាំឲ្យវាឆាប់បានយូរបាទក៏ដូចជាងាយស្រួលសម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់ដូចគ្នាដែរបាទ010 option ទី5បាទយើងមានអូតូផាឃីងមួយគ្រឿងទៀត010ពតប្រាក់នេះតម្លៃ22,000ជាងពុកម៉ែបងប្អូនចុះ1,000សល់តែ21,000ជាងទេបាទចុះឲ្យ1,000បងប្អូនបាទរੂរាន់ឡើងបងប្អូនឃើញហើយបាទជាកក់ជាបន្តបន្ទាប់ចេញក៏ជាបន្តបន្ទាប់ដែរបាទសម្រាប់ពុកម៉ែបងប្អូនឆ្លាញ់ប្រភេទរថយន្ត Toyota Prius រស់រាល់ឡើងបងប្អូនរស់រាល់ឡើងបាទតួនមានតម្លៃល្អបាទតម្លៃល្អបាទសម្រាប់បងប្អូនសំខាន់គឺពុកម៉ែបងប្អូនមកមើលផ្ទាល់បាទមកមើលរថយន្តបាទសុខស្ដីបងប្អូនណាបាទសូមជួយ Share ឲ្យផងបងប្អូនបាទបងប្អូនចង់ដឹងពីរបៀបប្រើប្រាស់ផ្សេងផ្សេងអាចសួរនាំមកការថែទាំរបស់រថយន្តប្រភេទ Toyota Prius Hybrid
បងប្អូនសំខាន់បំផុតគឺទឹកប្រេងបាទទឹកប្រេងម៉ាស៊ីនព្រោះថាឡាន Hybrid បងប្អូនដឹងហើយគឺប្រភេទ Hybrid គឺវារៀងប្រេងតិចតិចបាទស្រកប្រេងតិចតិចអញ្ចឹងបងប្អូនអាចសាមើលមើលប្រេងវាបាទសាមើលទឹកមើលប្រេងសំខាន់បាទសំខាន់បាទព្រោះប្រព័ន្ធម៉ាស៊ីនជែកវាក៏ប្រើប្រាស់លើទឹកដែរបងប្អូនតែស្ទើទឹកម៉ាស៊ីនជែកក៏ខ្សោយតាមនឹងដែរបាទអញ្ចឹងបងប្អូនសាមើលទឹកមើលប្រេងរបស់វាគឺការថែទាំយ៉ាងសំខាន់របស់វាហើយហ្នឹងបាទហើយកម្រិតនៃការស៊ីសាំងវិញបងប្អូនដឹងហើយគឺប្រភេទតូតាប្រុសគឺស៊ីតិចមែនទេតាម100គីឡូ4ទៅ5លីត្រទេបាទអញ្ចឹងល្អសម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់បាទបាទអរគុណបងមេក្រាបាទអូបងរងបង07យើងនៅសាខាទី1បងយើងមានបងចង់បានពោអីបាទមានបងសាខា1បាទមានច្រើនគ្រឿងទៀតបាទបងចង់ណាស្អាតស្អាតអរគុណច្រើនបងបាទបាទបងហេងបាទ07មានបងបាទ07មានបាទនៅសាខា2បងបាទនៅសាខាទីនៅសាខាទី1បងអធិស្ឋាននៅសាខាទី1សាខាទី2នេះភីច្រើនយើងដាក់តែ010ឡើងទេបងបាទ010ឡើងទេ07យើងដាក់នៅសាខាទី1 04ដល់09នៅសាខាទី1បងចង់បានមិនគ្រឿងអាវ៉ាន់ដែរពោអីក៏មានដែរពុកម៉ែបងប្អូនបាទយើង line មិនសល់មិនជូនបងប្អូនហើយស្តុកថ្មីថ្មីមានចូលច្រើនហើយក៏ចេញជាបន្តបន្ទាប់ដែរមិនសល់មិនយើងចេញ3គ្រឿងបងបាទឥឡូវយើងត្រៀមចេញទៀតហើយបាទហើយក៏ព្យាយាមគាត់កក់ជាបន្តបន្ទាប់ដូចគ្នាដែរបាទព្រោះថាមានតម្លៃល្អជូនពុកម៉ែបងប្អូនអស់គ្នាមិនថាបងប្អូនរំលោះមិនថាបងប្អូនជាវជាលុយសុតគឺទទួលបានបាក់ដូចគ្នាបាទ EV Mood បាទអាចបើកលឿនអូ EV Mood បានធម្មតាតើបង EV Mood គឺយើងប្រើប្រាស់ធម្មតាទូទៅហើយយើងប្រើធម្មតាហ្នឹងអានឹង EV Mood ហីបងបាទចូលសាំងចូលម៉ាស៊ីនធម្មតាហ្នឹងបាទនេះគេហៅ EV Mood ហ่ะបាទអត់អីទេបងការជន់ស៊ីសាំងលើ40គីឡូហ្នឹងมันអាស្រ័យលើនឹងទាំងស្រុងទេអាស្រ័យលើការជន់របស់ពុកម៉ែបងប្អូនដែរបាទយើងជន់ស្មើឧទាហរណ៍ថាឥឡូវលើបឿនយើងជន់ 6K បាទអញ្ចឹងវាក៏រត់ផ្លាស់ប្ដូរម៉ាស៊ីនអាគុយម៉ាស៊ីនអាគុយដែរបើសិនជាបងជន់វូបវូបវូបទៅតែម្ដងអានឹងវាសាំងហើយសាំងហើយអញ្ចឹងពូម៉ែបងប្អូនបាទយើងជន់ស្មើវាចូលម៉ាស៊ីនចូលអីវាចូលយើងជន់ស្មើម៉ាស៊ីនអាគុយម៉ាស៊ីនអាគុយធម្មតាបើសិនជាពូម៉ែបងប្អូនជន់បាទវូបវូបទៅតែម្ដងអានឹងដងឡើយគឺវាសាំងហើយបាទវាសាំងហើយអញ្ចឹងវាសាំងជំនួយឯងពូម៉ែបងប្អូនបាទມັນអាស្រ័យលើគាត់ថាយើងជន់លើ40គីឡូស៊ីសាំងសុទ្ធអីមិនអាស្រ័យលើយើងជន់ក្រោមនឹងស៊ីអាគុយសុទ្ធទេពូម៉ែបងប្អូនបាទអាស្រ័យលើបងប្អូនជន់លុបស្មើលំនឹងលបឿនថេបាទអាចនិយាយបានហើយលបឿនថេអាហ្នឹងបានយើងវាស៊ីផ្លាស់ដូរគ្នាធម្មតាដូចគ្នាបាទមកគ្រឿងនេះ010 option 2បាទអាប់ក្រេតឡើង option 3ហើយទៀតជូនបងប្អូនបាទឡើង option 3ឲ្យបងប្អូនហើយមកស្អាតបាទតម្លៃគឺលក់ option 2ទេពុកម៉ែបងប្អូនតែ20,000ស្ដើងទេនៅសល់ចុះហើយបាទអញ្ចឹងបងប្អូនបាទស្រឡាញ់option 2អញ្ជើញមកមើលបានបាទនេះបងប្អូនបាទខាងក្នុងលឿងកម្រាល VIP បាទស្អាតបងប្អូនស្រឡាញ់ក្នុងលឿងចូលចិត្តក្នុងលឿងបាទ010 option 2បាទយើង upgrade option 3ហើយតែលក់តម្លៃ option 2ទេហើយនៅមានបញ្ចុះទៀតបញ្ចុះហើយនៅសល់តែ 20,000 ស្ដើងទេឡាននេះបាទអត់ដល់ 21,000 ផងពួកម៉ែបងប្អូនបាទស្រឡាញ់អញ្ជើញមកមើលផ្ទាល់បានកុំបាទចកោតហ្វូមកាទាំងអស់យើងរៀបចំជូនបងប្អូននេះអេក្រង់បាទបងប្អូនដឹងហើយអេក្រង់របស់វាគឺតូចប៉ុនកន្លែងនេះទេប៉ុនវិជាមិនសិនជែកទេអញ្ចឹងយើងដូរឲ្យក្រង់ធំដាក់ជូនបងប្អូនយើងឡើងកាមេរ៉ាក្នុងនេះបងប្អូនអាចមុខងាររបស់វាអេក្រង់ Android នេះបងប្អូន connect Bluetooth បាទចាក់ YouTube ក៏បានលេង Facebook ក៏បានលេង game ក៏បានបាទអញ្ចឹងវាងាយស្រួលដែរវាអាចនិយាយបានថាវាប្រើប្រាស់ចង់អែមជាង option ទី3ហ្នឹងបងប្អូនម៉ែបងប្អូនហើយតម្លៃវាគឺធម្មតាតម្លៃវាគឺធូរថ្លៃជាង option 3គួរសមដែរហើយកន្លែងនេះយើងស្រេម៉ៅបាទបងប្អូននេះស្រេម៉ៅរបស់វាបងប្អូនមួយចំនួនរកកន្លែងស្រេម៉ៅឃើញបងប្អូននេះម៉ៅរបស់វាស្រេបានបាទអញ្ចឹងពួកម៉ែបងប្អូនដែលអត់ដែលធ្លាប់ប្រើប្រាស់ហើយក៏ដឹងហើយបាទបងប្អូនមួយចំនួនទៀតក៏អត់ទាន់ដឹងអញ្ចឹងយើងនិយាយបញ្យលពួកគាត់ឲ្យយល់ហើយបាទបងប្អូនមើលទៅចេះច្រើនបាទ option 2បងប្អូនស្រឡាញ់ជើញមកបាទពងសុវត្ថិភាពវា9គ្រាប់ដូចគ្នាទេហើយ mood នៃការប្រើប្រាស់វាក៏ដូចគ្នាដែររូបរាងក៏ដូចគ្នាដែរបាទរូបរាងក៏ដូចគ្នាដែរខុសតែអេក្រង់មួយកាមេរ៉ាតែអេក្រង់មួយកាមេរ៉ាយើងឡើងជូនបងប្អូនឲ្យមកស្អាតហើយបាទសូម្បីតែកម្រប់ចង្កៀងក៏យើងបាញ់ខ្មៅលេងឲ្យបងប្អូនមកស្អាតដែរបាទ option ទី2 upgrade ឡើង option 3តម្លៃវាតែ 21,000 ជាងតែចុះ 1,000 សល់បាទ 20,000 ស្ដើងឯងបាទ 20,000 តិចទួចឯងពួកបងប្អូនបាទស្រឡាញ់ជើញមករំលោះក៏បានជាវជាលុយសុតក៏បានដែរបាទសម្រាប់បងប្អូនស្រឡាញ់បាទប្រភេទ010បាទតូតាប្រភេទ010បាទយើងមានច្រើនពួកម៉ែបងប្អូនបាទមានច្រើនបាទមានច្រើនគ្រឿងឲ្យបងប្អូនជ្រើសរើសបាទ option 5បាទ option 5មានពណ៌ទឹកប្រាក់បងមេការ៉ាបងបាទពណ៌សអត់មានទេយើងមានពណ៌ទឹកប្រាក់បាទហើយ
hay nưng pô prophe pô grau mê rư pô slap kaek ba mà krung ni option ti 5 đai kwon tha vi bathaim option pi lơ nưng tiet kư auto parking bong phon ba auto parking ba ni chkieng kut 3 mê kba ban tưng chkieng tae khsei kba ban tưng chkieng bat hay chmuoy nưng sensor ba ni bong phon sensor bos vi ba chung samrap puok mae bong phon option ti 5 auto parking kong vi kư doy khnie te ba kong doy khnie te so 06 tumlai 14 chieng bong ba bò ra dù đồng lại đọc buôn chiêng bò đồng lành bà sâu từ mối phố sổ bà option tiếp rám auto parking bà mặc rừng đi bù bà dừng lên những highlights bà xích xì chung bà ôn tích bà xong là phục mang phôn sở lành bà kháng khăn ông lên đôi bị chê chung bà phôn này bà kháng khăn ông lên bà phôn bò khăn ông bò và phê được bò khăn mà dừng lên bù bò ấy có mơ tơ xóm này bà xong thì khăn ông lương bà phôn lên bù bà sơ ra tế bà option 5 auto parking cái chọn chung hiên đi bong phố khơi này đã so mà all auto bà auto thì buôn cổ bà chung mùi nâng mình nhé chơi bà mình nhé chơi bà cứ Toyota Prusso top bong phố này thuộc chi Toyota Prusso top đăng này bà cứ mình nhé vậy bà rút mình tên vô vi minh sắp nó không nâng bay cổ hai em bà cho bong phố bà nươi tới time sắp kháng ra đi đi nó không mình nhé nâng vi minh sắp bay cổ nâng nâng hai vậy trong bong phố chạy tới cứ sắp mà em bà đôi khi option đi pram viên cái lại bánh tập kiêng viên đi cùng mang phone và sợi cái chọn sợi bún lư thò mà đà cái cô dừng điệp trong xa chu mang phone đôi khi chu mũi nâng bà auto parking việc time lơ option đi pram tích bà đi mang phone nó lơ cái cô với viên bà đi sensor tụt lủng nâng bảo vía bà có đôi chi chập cái lỗ phơi bà có đang tháp pin đi mang phone pram pram việc ban rồi hốt ở tò dừng viên phơi bún lư rồi tôi cùng mang phone bà nổi bay sập cái lỗ ấy rồi bay đấy rồi bạn bị chập bà cái đôi chia là lớp lớp bươn lươn chứ cặp bông hoa phơi chật hơi đài bông phôi bà chân bông phôi chiều một khi đi tới ắt khỏi bà chân chi thon mà đá các bạn bạn hay auto parking với bông phôi tại xua tay là lái nè bạn đi phụng mai phôi bạn đi auto parking bạn đi sửa nhà auto bao nhiêu nhưng nó bây giờ bông phôi à dài máu nhưng chọn auto parking vì mình lời cõng đi vì mình lột ở lời cõng vì mình lột chập cổng nụ chập ấy chập song khang chui làm với chân nó bông phôi chật từ na các bạn này bạn từ na các bạn này ở đây viên cổng nụ bà chân nghĩ xua là phụng mai phôi bà auto parking bà option bao viết cứ em đấy tụm mượp đấy cao mình nói mình không khi nào bảo anh thế cứ mua người cao ra đôi khi nhé chúng muốn nói mình nhảy chạy bờ pon sản phẩm phim buồn crop mà xin được chạy plasma min cũng đã cái bà này pok mai pon cũng đã cái bà cũng đã cái nhưng mà chia ban tháng crom đi bà hàng chun mang pon tịch ở dù là crom bị mờ khơi bà nuôi mang pon à so chui nhà so slam nuôi bà mang pon khơi nhảy trong cũng đã hàng slam nhưng cho e tới cũng đã hàng chui cho e tới bà mang pon bà cứ chia bà option ទី 5 auto parking បាទពណ៌ទឹកប្រាក់ខាងក្នុងវាស្អាតយើងរៀបចំលេងពូកបាទនេះបងប្អូនឃើញហើយបាទពូកលេងឡើងមកខ្ចីញ៉េញបាទបងប្អូនស្រឡាញ់អញ្ជើញមកបាទតម្លៃគឺសមរម្យតែ 23,000 តិចតួចទេបាទ auto parking 23,000 ស្ដើងបាទពុកម៉ែបងប្អូនយើងចុះ 1,000 ឲ្យទៀតសល់តែ 22,000 បាទតិចតួចទេបងប្អូន 22,000 ជាងទេបាទជើញមកបាទតម្លៃ 23,000 ជាងបងចុះ 1,000 សល់តែ 22,000 ជាងទេបាទ 22,000 ជាងនេះតេះឲ្យតិចមើលបងបាទអត់អីទេបងចាំធ្វើវីដេអូតេះឲ្យព្រោះឥឡូវ live វាមានអ្នកឯងបងបាទសុំបីតាចាំមើលមានគ្នាខ្ញុំតេះឲ្យមើលបាទតេះឲ្យបានអត់អីទេតែគ្រាន់តែថានៅការ៉ាសវាអត់មានចាប់កលងទៀតវាអត់មានកលងតែត្រូវចាប់តែអត់អីទេយើងអាចឲ្យបានអូតូបានដូចគ្នាគាត់ថាវាអត់សូវត្រង់ដូចយើងមានកលងព្រោះម៉ែបងបើមានកលងយើងចាប់កលងមកគឺអែមតែម្ដងតែនៅក្រាស់វាធម្មតាវាអត់ទេតែវាអូតូបានអូតូបានដូចគ្នាបាទសាសម្នាក់ឯងព្រោះម៉ែបងអញ្ចឹងយើងចាំធ្វើវីដេអូរបស់ផុសជូនព្រោះម៉ែបងវិញបាទនេះបងប្អូនមកគ្រឿងនេះ option ទី3បាទពណ៌សបងប្អូនឆ្លាញ់ option 3បាទជើញមើលផ្ទាល់បានបាទនេះជាគៀងយើងបាញ់កម្រោខ្មៅស្អាតជូនបងប្អូនហើយបាញ់យ៉ាងស្ពោទៅទៀតបាទថែមយ៉ាងស្ពោសម្បកថ្មី4គ្រាប់ឡាននេះបាទអញ្ចឹងពុកម៉ែបងប្អូនមកជើញមើលបានបើស្រឡាញ់បាទរីចកលហ្នឹងឯងចាំតេះឲ្យមើលបាទចាំតេះឲ្យមើលចាំផ្សាយវីដេអូក្រៅឲ្យមើលបាទអរគុណបងប្អូនឆ្លៃអបសិន3អញ្ជើញមើលផ្ទាល់បានបាទនេះ010អបសិន3បាទoption 2 upgrade option 3ក៏យើងមាន option 3 screen ក៏យើងមានជូនបងប្អូនបាទយើងមានច្រើនគ្រឿងពួកបងប្អូនបាទមញេជេបាល់ដូចគ្នាបាទមញេជេបាល់ដូចគ្នាខាងក្នុងវាគឺក្នុងប្រភេទឬក៏បងប្អូនហៅថាក្នុងខ្មៅបាទអេក្រង់ screen បាទមុខនៃការប្រើប្រាស់ដូចគ្នាបងប្អូនបាទមុខនៃការប្រើប្រាស់ដូចគ្នាបាទសម្រាប់អេក្រង់នេះបងប្អូនយើងចាក់នេះបាន6ដូចគ្នាបងប្អូនចុចតាលើ
close seat ទៅវាមាន loading នេះបងប្អូនចុចអសហ្នឹងទៅវាបើកមក auto ហើយបើវាបើក auto ហើយយើងអាចចាក់នេះបាន6នៅខាងក្រោមហ្នឹងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនឆ្លៃ option 3បាទជើញមកតម្លៃគឺសមរម្យទេជូនបងប្អូនបាទបងប្អូនចង់បានពោសោបាទពោសោក៏យើងមានទឹកមាសក៏យើងមានទឹកប្រាក់ក៏យើងមានដែរបាទហើយភ្ញៀវជើញកក់ជើញជីវទៅជាបន្តបន្ទាប់ឲ្យពុកម៉ែបងប្អូនបាទព្រោះថាបងប្អូនដឹងហើយគឺមានតម្លៃល្អបាទមានតម្លៃល្អបាទឡានទៅនេះជូនស្អាតស្អាតជូនពុកម៉ែបងប្អូនទៀតអញ្ចឹងបាទបងប្អូនតែមានបំណងចង់ជីវចង់ទិញបាទកុំអង្គយូរពុកម៉ែបងប្អូនបាទរស់រាល់ឡើងពីព្រោះថាបាទអាកាសល្អល្អក៏ដូចជាប្រម៉ូសិនពិសេសពិសេសយើងអត់មានមានច្រើនទេហើយក៏មានយូរថ្ងៃជូនពុកម៉ែបងប្អូនដែរបាទតិចទៀតអញផុតហើយបាទតម្លៃក៏យើងក៏មិនទៀងដែរពុកម៉ែបងប្អូនតម្លៃអាចនឹងប្រែប្រួលឡើងឬក៏ចុះបាទតែអាចនឹងគិតថាអើយមិនចុះទេបងប្អូនបាទមិនចុះទេព្រោះថាពុនគឺតាមពុនពុនឡើងខ្លាំងឡើងពុនចុះឡើងចុះបាទអញ្ចឹងបងប្អូនបាច់យល់ច្រឡំថាពុនអត់ឡើងបាទពុនអត់ឡើងហេតុអីបានឡានឡើងទេបាទមិនទេតពុនឡើងបានឡានឡើងបងប្អូនបាទអញ្ចឹងបងប្អូនដឹងហើយប៉ុណ្ណឹងបាទសំដាប់ option ទី3តម្លៃតែ 22,000 ជាងទេពុកម៉ែបងប្អូនចុះ 1,000 សោះ 21,000 ជាងសម្រាប់ពណ៌សតម្លៃវាបងប្អូនដឹងហើយរៀងខ្លាយជាងគេបន្តិចទុំបីតែយើងទិញពីនោះមកក៏យើងខ្លាយដែរបើសិនជាយើងទិញពីនោះមកអត់ថ្លៃយើងលក់តម្លៃធម្មតាដូចពណ៌ទឹកប្រាក់ពណ៌អីបាត់ហើយបងប្អូនបាទអញ្ចឹងដោយសារទិញពីនោះមកវាថ្លៃដូចគ្នាបាទបាទអ្នក Line M បាទអរគុណអរគុណអរគុណកុលបាទអរគុណសុំធ្វើអ្នកជូតឡានផងចង់ដើមការងារខ្ញុំទៀតបាទបាទអញ្ចឹងពួកម៉ែបងប្អូនមានចំណងអាចសួរបានបាទអញ្ចឹងពាក់ពណ៌មួយរថយន្តតូតាប្រុសបាទផ្សេងផ្សេងក៏ដោយបាទតម្លៃឡានផ្សេងក៏អាចឆ្លើយជូនបងប្អូនបានដែរគ្រាន់តែថាវាអាចលំអៀងបន្តិចតួចបាទ4-500ទៅ1000ប៉ុណ្ណឹងទេបាទបើឡានស្លាកលេខក៏វាខុសគ្នាដែរបាទឡានស្លាកលេខពួកម៉ែបងប្អូនមួយចំនួនក៏តែងតែសួរអេដមីនថាតម្លៃប៉ុណ្ណេះទិញបានអត់បាទតម្លៃប៉ុណ្ណេះចូលបានអត់ថ្លៃឬក៏ថោកបាទអត់ប្រចឹងទេបងប្អូនឡានស្លាកលេខគេមិនគិតលើអញ្ចឹងទេឡានស្លាកលេខទី1គេគិតលើស្លាកលេខខ្ពស់ឬក៏ទាបបាទឡានស្អាតឬក៏ឡានស្ទើឡានហ្នឹងយកមកធ្វើច្រើនអត់បាទជិះម៉េចម៉េចម៉េចអាហ្នឹងបានយើងឲ្យតម្លៃចេញពុកម៉ែបងប្អូនបើសិនជាឡានកដាស់ពុនអត់ដូចគ្នាទេអត់ដូចមួយឡានស្លាកលេខទេឡានកដាស់ពុនប្រភេទឡានមក option មកគឺយើងឆ្លើយបានហើយបើឡានស្លាកលេខអត់ឲ្យតម្លៃចេញទេពុកម៉ែបងប្អូនបាទតើតែយើងឃើញឡានឃើញស្លាកលេខនឹងក្បាលអីបានយើងអាចឲ្យតម្លៃបានបាទអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនសួរឡានស្លាកលេខឆ្លើយអីខុសត្រូវអីកុំប្រកាន់ព្រោះវាតាមហ្នឹងបាទបើឡានកដាស់ពុនគឺធានាឲ្យពុកម៉ែបងប្អូនបាទឡានហោចណាលំអៀងតិចតួចទេបាទ010 option 4មួយគ្រឿងទៀតហើយពណ៌ទឹកមាសយើងមាន3គ្រឿងបាទឲ្យបងប្អូនជ្រើសរើសបើស្រឡាញ់ទឹកមាសបាទជើញមើលបានបាទ